ស្វាមានកាត់ក៏អត់គ្នាអស់លុយទូរស័ព្ទលេងសម័យនេះគេបញ្ចុះលុយទូរស័ព្ទតាម ABA Mobile ហ្នឹងស្រួលហើយហ្វ្រីទៀតហ៎មកទូរស័ព្ទមកគ្នាប្រាប់បញ្ចុះលុយទូរស័ព្ទរបស់អ្នកបានគ្រប់ពេលគ្រប់កន្លែងដោយឥតគិតថ្លៃតាម ABA Mobile អត់ពិបាកទៅទិញកាត់កោះនៅក្រៅឬខាតកន្ទុយទេគ្រាន់តែចូលទៅ ABA Mobile ចុចប៊ូតុងទូទាត់ចុចបញ្ចូលលុយទូរស័ព្ទអ្នកចង់បញ្ចូលលុយទូរស័ព្ទខ្លួនឯងក៏បានឬចង់បញ្ចូលទៅលេខអ្នកដទៃក៏បានដែរបន្ទាប់មកបញ្ចូលចំនួនទឹកប្រាក់ចុចបង់ឥឡូវហើយដាក់លេខសម្ងាត់ដើម្បីបញ្ជាក់ហើយមានដឹងអត់ ABA លុយខ្លាំងណាស់ទោះបីទូរស័ព្ទអត់លុយអ៊ីនធឺណិតក៏អាចប្រើប្រាស់ ABA Mobile បានធម្មតាដែរសម្រាប់អ្នកប្រើប្រាស់ប្រព័ន្ធស្មាតនិងមាត់ហ្វូនគ្រាន់តែបើកសេវាអ៊ីនធឺណិតអ្នកអាចប្រើ ABA Mobile បានធម្មតាចឹងទោះនៅកន្លែងណាពេលណាក៏អ្នកអាចប្រើបានអត់បារម្ភថាអស់លុយអ៊ីនធឺណិតហើយប្រើមិនកើតនោះទេចឹងមានន័យថាយើងមិនចូលលុយទូរស័ព្ទតាម ABA Mobile បានធម្មតាទោះបីជាទូរស័ព្ទយើងអស់លុយអ៊ីនធឺណិតក៏ដោយមែនទេទំនើបរបស់គេមែនទេនៅត្រង់ប៊ូតុងទូទាត់នេះអ្នកក៏អាចបង់វិក័យប័ត្រទឹកនិងភ្លើងបានយ៉ាងងាយស្រួលនឹងមិនគិតថ្លៃសេវាផងដែរមិនបាច់ខាត់ពេលវេលានឹងថាវិការចេញទៅបងនៅខាងក្រៅទៀតនោះទេ